Mùi lên ria. Đặng mùi lên ria. Không xa xong rồi xoa chứ. Việt Trump lên vậy đó, Việt Trump chơi vậy đó. Nào sẽ đông hơi ơi. Nâu trạng mà hạp tây. Băng tụi bạch. Cặp làm lê nhé, bình tụ mùi xa mơ. Tụi khai cầm mạnh đấy. Oh!
chân vô bàn chứ. Bạn ba. Tôi đi sáng không biết nãy vô đi sáng không luôn. Rồi được anh. Đi sáng ăn. Anh thúc trâu chẳng. Lúc nãy mà liên sẽ sinh không ai đâu. Khang kia bay khang dạng mùi. Con
4-1 ហើយយើងកាន់រត់ខាងណាតែវាលោកខំហូបវាយអត់ដាច់តែមកបាញ់ចាប់មកនេះឲ្យធ្វើខ្មោចចូលថ្ងៃនេះ3 4គ្រាប់នេះខ្ញុំខ្លាចថាវាយកតោះតាវ៉ាងរឹងមកវិញនេះតបបាំងជីកនយ៉ាលេងជាមួយនឹងរាបាយមិនលៀនមកបានមានហើយមានបាទគេហៅទៅ
ៃមកលៀនបងលេងនៅបឹងតបៃលេងទៅវិញមក63ហើយខាងអង្គរៈ6អង្គរៈ6ហ្នឹងថាទៅបាទបន្ទុកខាងអង្គរៈបាន5 1ខាងស្វាត់នេះបាន3 6 3ទៅ3ចាំបន្តកឡាបាទខាងអង្គរា7ខាងរយៈ3មកទាំងក្រានមកត្រង់ហ្នឹងអាគូចាំទៅទៅបីផងសិតមកលៀនមកបន្ទុកខាងរា7ខាងរយៈ3យ៉ាក់4ទុកខាងរាង3ខ្ញុំមកទៀតយើងមិនដែរមកមកបាទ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 
ដឹងស្មានណាសាច់មើលទូកការ8ទូកខាងរយៈ4នៅបឹងត្បែកអាចិតចិតផ្សារបឹងត្បែកនេះស្ពានដែកនេះត្រង់មកមកI'm sorry.
ាប់ចាំទូគាត់ទេត្បែកបងនៅពេញមែននៅតាមខែទៅបងបងអមទេ
កុំលេងឥឡូវគេចាប់ហើយបងខាងរាឈ្នះបងខាងនេះសុខពីគាត់ល្អមែនទេបាទបន្ទុកបន្ទុកសាច់ហ្នឹងបងខាងរា15បាទឡើយខ្ញុំសូមបិទ live បាទ